ជួបគ្នាបែបទីពីកម្មវិធីសិបបែបវិជាសាស្ត្រប្រធានបទថ្ងៃនេះដូចបាននិយាយអញ្ចឹងថាស្រាប់ហើយគឺព្រឺព្រួយតែម្ដងនោះគឺផ្ទះដែលមានខ្មោចតៃហោងហើយពេលយើងចូលទៅនោះនៅតែមានផលប៉ះពាល់ពាក់ព័ន្ធក្នុងសុយអត់បាទចាអញ្ចឹងយើងបកគលជូនកលជូនមិនគួរនិយាយមកតែមកកំទៅតែបកគលជូនកំទៅឥឡូវយើងសួរវិញចាឥឡូវយើងមកជំរាបសួរអ្នកគ្រូវិញបើយើងកំបោះខ្ញុំនិយាយលេងនិយាយលេងសើចហើយចេះខ្លាចមែនតាចាអ្នកគ្រូគិតយ៉ាងណាដែរចំពោះប្រធានបទមួយនេះតើវាមានផលប៉ះពាល់ខ្លាំងឬតិចប៉ុណ្ណាចំពោះហុងស៊ុយអ្នកគ្រូបាទមានផលប៉ះពាល់មានប៉ុន្តែអាស្រ័យលើថាតើយើងរៀបត្រូវអត់ទីមួយយើងត្រូវដឹងថាវិញ្ញាណខ្មោចតៃហោងនឹងជួយយើងឬក៏ធ្វើបាបយើងហើយពាក្យថាខ្មោចតៃហោងមួយមិនដែលស្លាប់ល្អទេចាស្លាប់ដោយការចងកដោយសារគេសម្លាប់ដោយសារតែលេបថ្នាំអ្នកគ្រូត្រូវអ្នកគ្រូចាបាទអឺបាទនិយាយពីក្បួនហុងស៊ុយគេមានវិធីការបាទប៉ុន្តែបើដំណំរបស់ហោសុយរបស់សង្កពូបាទដំណំគឺគាត់អត់ម៉ាក់ហ្នឹងនិយាយដំណំហោសុយឯងគឺដំណំរបស់គ្រូចាចាលោកគ្រូធំរបស់ Master Vincent គាត់និយាយថាបើសិនជាយើងចូលទៅផ្ទះហ្នឹងគឺផ្ទះមានខ្មោចតៃហោបានន័យថាផ្ទះដែលមិនសក់ចិត្តអញ្ចឹងគេក៏មិនចង់ឲ្យបើឧទាហរណ៍ថាខ្មោចហ្នឹងមិនចង់ឲ្យអ្នកនៅនឹងសក់នៅពេលដែលយើងទៅធ្វើឲ្យគេសក់អ្នកដែលទទួលគឺយើងចាអញ្ចឹងបានគាត់និយាយថាយើងត្រូវសម្រេចចិត្តថាតើយើងត្រូវជួយគេហើយបន្តុកដែលគ្រោះទាំងប្រមាណមកធ្លាក់មកលើយើងតើយើងត្រូវធ្វើយ៉ាងម៉េចអាហ្នឹងណាឧទាហរណ៍បើខ្ញុំឧទាហរណ៍បើខ្ញុំថាចូលទៅមើលកន្លែងហ្នឹងមួយគឺខ្ញុំទៅតតាំងហ่ะបាទគេមិនត្រូវការឲ្យអ្នកផ្ទះហ្នឹងមានបានទេគេត្រូវការអុកឡុកចាឧទាហរណ៍បើសិនជាវិញ្ញាណហ្នឹងជាវិញ្ញាណអាក្រក់តើយើងបាយជាត្រូវកែកែឲ្យគេនឹងប្រសើរឡើងអញ្ចឹងខ្មោចហ្នឹងអ្នកមកធ្វើបាបអ្នកដែលជួយវិញអញ្ចឹងអ្នកដែលទទួលគឺខ្ញុំឧទាហរណ៍អានេះខ្ញុំខ្ញុំឧទាហរណ៍ប៉ុន្តែបើសិនជាវិញ្ញាណហ្នឹងជាវិញ្ញាណល្អយើងកុំប៉ះពាល់គេចាយើងត្រូវរៀបកន្លែងមួយដែលសម្រាប់ឲ្យគាត់នៅល្អកុំឲ្យមកនៅកន្លែងយើងធ្វើការចាប៉ុន្តែបើសម្រាប់គ្រូរបស់ខ្ញុំគឺអត់ទទួលឲ្យរៀបទេពួកទី1វិជាសាស្ត្រហើយនឹងខ្មោចអត់ចង់ឲ្យនៅជុំគ្នាគឺអត់ចង់ឲ្យយើងនឹងទៅតតាំងអញ្ចឹងណាពួកអីដល់សាយដល់សាលោកគ្រូក៏ធ្លាប់ជួបខ្លួនគាត់បាទអានេះរឿងប៉ិតគាត់ថាគាត់ទៅមើលហុងស៊ុយឲ្យកូនសាស្ត្រគាត់មួយនៅសិង្ហបុរីចុះលោកគ្រូនៅសិង្ហបុរីអញ្ចឹងនៅពេលដែលគាត់ទៅគាត់ទៅដល់គាត់ដឹងថាគាត់ឆាច់មើលផ្ទះហ្នឹងគឺមានអ្នកជំងឺមហារីកដែលទៅវះកាត់ចាចៃដងគាត់ទៅមើលទៅឃើញស្នាមប្រេះរបស់ផ្ទះដែលចំទឹកហ្នឹងហងហើយទឹកហ្នឹងគឺសម្រាប់អ្នកដែលឈឺហ្នឹងបងអញ្ចឹងគេទៅខ្មោចហ្នឹងត្រូវការធ្វើបាបអ្នកហ្នឹងតែចៃដងលោកគ្រូហើយអ្នកនៅហ្នឹងគឺមើលអត់ដឹងថាផ្ទះហ្នឹងប្រេះមើលអត់ដឹងថាស្នាមប្រេះចំកន្លែងហ្នឹងឯងចៃដងនៅពេលដែលគាត់ទៅគាត់ថាអឹមផ្ទះហ្នឹងស្នាមប្រេះហ្នឹងបាត់ស្នាមប្រេះហ្នឹងចាញ់ទៅពោះស្នាមប្រេះហ្នឹងមានឥទ្ធិពលចំពោះអ្នកឈឺនេះអញ្ចឹងណាគាត់តែប្រាប់ប៉ុណ្ណឹងបានអ្នកនៅម្ចាស់ផ្ទះហ្នឹងគឺទៅមើលឃើញថាអូមានស្នាមប្រេះមានការពិតគាត់នៅរាល់ថ្ងៃតែអត់ដឹងថាកន្លែងហ្នឹងមានស្នាមប្រេះបាទចំណុចហ្នឹងហើយដែលធ្វើឲ្យអ្នកជំងឺហ្នឹងរួចផុតពីគ្រោះថ្នាក់បាទប៉ុន្តែខ្មោចត្រូវមកលេងគាត់យើងគិតថាផ្លានដែលគាត់ជាគ្រូខ្ញុំតម្លៃមួយលានដុល្លារនៅពេលដែលគាត់ជិះចេញពីហ្នឹងមកឡានមួយមកបុកគាត់ណាដាច់ឡានគាត់ជា2តែអត់ត្រូវមួយអត់ត្រូវគាត់ទេណាគាត់ដាច់មកជា2តែអត់ត្រូវខ្លួនគាត់ទេដោយសារអីផលបនដែលគាត់ជួយគេប៉ុន្តែតាំងពីនឹងមកគាត់និយាយថាកុំតតាំងជាមួយវិញ្ញាណណាកុំឲ្យតតាំងជាមួយវិញ្ញាណពោះពេលខ្លះវិជាសាស្ត្រយើងមើលអត់ដឹងថាខ្មោចនឹងល្អឬខ្មោចនឹងអាក្រក់បើខ្មោចនឹងល្អគឺជួយម្ចាស់ផ្ទះនឹងឲ្យមានបានតែបើខ្មោចនឹងអាក្រក់យើងកុំតតាំងយើងបកគល់ឲ្យលោកអីផ្សេងទៅពូហុងស៊ុយវាអត់ពាក់ព័ន្ធនឹងការដេញខ្មោចទេបាទអាហ្នឹងអញ្ចឹងពូថាមិនមែនថាយើងមិនហ៊ានមើលទេតែសួរថានៅពេលដែលយើងមើលប៉ះពាល់ធ្ងន់ស្រាប់យើងអត់អញ្ចឹងមិនថាចិនសែនៅពេលដែលយើងចូលផ្ទះមួយមួយ
កន្លែងខ្លះយើងគួរនិយាយកន្លែងខ្លះយើងអត់គួរនិយាយកន្លែងខ្លះយើងទៅដល់យើងដឹងថាមានណាប៉ុន្តែយើងមិនអាចនិយាយបានទេព្រោះយើងអត់ចង់ប៉ះពាល់ពួកគេអត់បានប៉ះពាល់យើងក៏ប្រាប់ថាអូខេសួស្ដីគឺយើងដឹងថាកុំឲ្យប៉ះពាល់គេចាំមិនពេលខ្លះខ្ញុំថាអូខេចូលរៀបកន្លែងគេទៅសុំគេផងជួយកែគេប្រកាន់តែយើងអត់បានទៅអីទៅធ្វើឲ្យបំផ្លាញអីគេគឺធ្វើឲ្យម្ចាស់ផ្ទះហ្នឹងចម្រុងចម្រើនតែបើសិនជាវិញ្ញាណហ្នឹងចង់ឲ្យម្ចាស់ផ្ទះចម្រុងចម្រុងចម្រើនគាត់ក៏អត់ប្រឆាំងជាមួយយើងដែរតែបើសិនជាវិញ្ញាណហ្នឹងមានអីអាឃាតជាមួយម្ចាស់ផ្ទះហ្នឹងនៅពេលដែលយើងទៅជួយម្ចាស់ផ្ទះហ្នឹងយើងនឹងទទួលអញ្ចឹងសំណួរមួយសួរថាតើផ្ទះខ្មោចតៃហោងពាក្យថាខ្មោចតៃហោងភាគច្រើនអត់សូវល្អមកនេះហើយអញ្ចឹងនៅពេលនេះមានអតិពលនេះមានឃើញស្រស់ស្រស់ហ្មងរឿងបើសម្រាប់នៅសុខខ្មែរនេតសុចយាម្ចាស់នេតធយាហូមសៀលនេះណាចាគាត់នៅគឺនៅផ្ទះដែលមានគេសម្លាប់ចាគឺគាត់ឃើញទាំងថ្ងៃរងហ្នឹងមិនមែនទេរងហ្នឹងខ្ញុំឲ្យរើបាត់ហើយខ្ញុំអត់ឲ្យនៅផ្ទះហ្នឹងឯងឃើញទាំងថ្ងៃអូគាត់ប្រាប់ដែរផ្ទះមួយហ្នឹងចាចាថាផ្ទះហ្នឹងធំហើយគាត់ឃើញរហូតអ្នកណាទៅដល់គាត់ឃើញដែរចាឬហើយខ្ញុំប្រាប់ថាចាំឲ្យខ្ញុំទៅមើលខ្ញុំអត់មើលឯងតែស្អីខ្ញុំខ្ជិលឆ្លោះពោះមនុស្សជាច្រើនត្រូវការខ្ញុំជួយអញ្ចឹងបើសិនខ្ញុំមានបញ្ហាហ្នឹងអ្នកដែលរឿងធំគឺខ្ញុំចឹងអ្វីដែលបានអាចបានគឺចាញ់ពីកន្លែងហ្នឹងយកសក់រៀងខ្លួនចាប់ផ្ទះហ្នឹងផ្ទះយើងជួលទេបើផ្ទះយើងនៅអាហ្នឹងចាំយើងគិតទៀតចាបើសិនផ្ទះយើងនៅហ្នឹងចាវិធីវាមានច្រើនឧទាហរណ៍ថាអូខេវាជាសាបើយើងចង់ដេញខ្មោចបើកភ្លើងឲ្យភ្លឺគ្រប់កន្លែងឲ្យភ្លឺខ្មោចគឺថាមពលយិននៅពេលដែលយើងប្រើថាមពលយ៉ាងច្រើនទៅគឺលុបហ៎អញ្ចឹងគឺអត់អាចឃើញទេចឹងពីយានខ្មោចឃើញលុះត្រាតែកន្លែងនឹងល្ងិតឧទាហរណ៍ផ្ទះហ្នឹងមានដើមឈើធំនៅក្បែរហ្នឹងនៅទិសខាងត្បូងឈៀងខាងលិចឬមួយខាងជើងឈៀងខាងកើតមានដើមឈើធំធំហ្នឹងផ្ទះហ្នឹងដឹងតែមានណាតែជាផ្ទះដែលមានដើមឈើធំសុបត្រប់បានតែផ្ទះហ្នឹងគឺមានវិញ្ញាណដែរតែវិញ្ញាណហ្នឹងល្អឬមិនល្អវិញ្ញាណហ្នឹងជួយអ្នកណាវិញ្ញាណហ្នឹងធ្វើបាបអ្នកណាហ្នឹងយើងមើលដឹងកន្លែងហ្នឹងប៉ុន្តែសួរថានៅពេលដែលយើងកាប់មានអតិពលទេមានអញ្ចឹងបានពេលខ្លះយើងនៅពេលដែលយើងទៅចូលមើលវាមានហានិភ័យខ្ពស់សម្រាប់ចិនសាយចិនហ្នឹងអឺស្ដាប់យូរទៅអារម្មណ៍ថាព្រឺសបល់ទៅព្រឺសបល់ទៅអឺជាទូទៅឲ្យតាដើមឈើធំនឹងដើមឈើយើងមើលដើមឈើសុបត្រប់ឬអត់បើស្លាក់អត់អីទេបើស្លាក់អត់អីទេមានពលឺមានអីស្អប់ក៏អត់អីទេចាំយើងមើលដើមឈើសុបត្រប់ដែលមានអាយុអាយាមចេញមកហ្នឹងអាហ្នឹងអូខេមានមិនចម្លែកទេសំបីទៅស្ថាគារយើងទៅគេនៅស្ថាគារដូចគ្នាចូលទៅយើងដឹងហ្មងស្ថាគារហ្នឹងមានឬមិនមានចាចាអរគុណច្រើនប្រិមត្តទូរទស្សនិកជនចានឹងខ្ញុំសឹងទៅថាមិនហ៊ានឆ្លើយចាជាមួយអ្នកគ្រូស្ដាប់ឡើងជក់តែម្ដងចាឥឡូវនេះដល់វគ្គដែលយើងត្រូវសម្រាប់ហើយជួបគ្នានៅក្នុងវគ្គក្រោយដែលយើងនឹងជម្រាបបន្ថែមទៀតជាមួយនឹងប្រធានបទមួយនេះខណៈនេះពួកយើងទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិន